ជំរាបសួរលោកវិជ្ជាបណ្ឌិតចា៎បាទជំរាបសួរបាទនាងខ្ញុំសូមថ្លែងអំណរគុណលោកវិជ្ជាបណ្ឌិតដែលបានចូលត្រឡប់មកកាន់នីតិសុខភាពរបស់វិទ្យុបារាំង RFI ជាថ្មីម្ដងទៀតដើម្បីចូលរួមនៅក្នុងទិវាពិភពលោកប្រយុទ្ធប្រឆាំងនឹងជំងឺស៊ីដាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី1ធ្នូនៅថ្ងៃនេះតែម្ដងចា៎សូមលោកវិជ្ជាបណ្ឌិតជួយរៀបរាប់បន្តិចឡើងវិញអំពីជំងឺស៊ីដានេះមកចា៎ជំងឺស៊ីដានេះមែនទែនទៅគឺចាប់ផ្ដើមរាលដាលនៅប្រទេសកម្ពុជាគឺនៅឆ្នាំ1991បាទកាលនោះយើងបានរកឃើញអ្នកដែលផ្ទុកមេរោគអេដំបូងនៅមជ្ឈមណ្ឌលជាតិផ្ដល់ឈាមបាទហើយក្រោយមក2ឆ្នាំគឺឆ្នាំ1993គឺអ្នកជំងឺស៊ីដាដំបូងបាទលោកបានចូលសម្រាប់នៅមន្ទីរពេទ្យកាល់ម៉ែតបាទហើយក្រោយមកជំងឺនេះបានរាលដាលយ៉ាងខ្លាំងនៅកំឡុងឆ្នាំ1990ជាងបាទទស្សវត90ជាងគឺក្នុងក្រុមឆ្នាំ1996រហូតដល់ឆ្នាំ2000ជាងបាទ2003 2004គឺស្ថានភាពជំងឺនេះគឺរាលដាលជាខ្លាំងហើយបានសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរជាច្រើនបាទនេះជាការរាលដាលដំបូងនៅប្រទេសកម្ពុជាយើងបាទចាចាជាទូទៅប្រទេសកម្ពុជាយើងក៏មានប្រារព្ធពិធីទិវាពិភពលោកប្រយុទ្ធប្រឆាំងនឹងជំងឺស៊ីដានេះដូចប្រទេសដទៃទៀតដែរមិនអញ្ចឹងទេចាបាទយើងបានចូលរួមប្រពៃជំងឺស៊ីដានេះគឺបានប្រហែលជា10ឆ្នាំហើយបាទអញ្ចឹងគឺជាទិវាមួយដ៏មានសារៈសំខាន់ក្នុងធ្វើឲ្យមានការចាប់អារម្មណ៍ទៅលើជំងឺអេដហើយធ្វើឲ្យមានការផ្តល់ព័ត៌មានទៅលើបងប្អូនដែលលោកមិនតបផ្ទុកមេរោគអេដហ្នឹងធ្វើម៉េចកុំឲ្យលោកភ្លើតភ្លើននាំឲ្យមានការឆ្លងជំងឺអេដមេរោគអេដនេះបាទចាអំបញ្ញមិញលោកវិជ្ជាមន្តមានប្រសាសន៍អំពីថាការចម្លងដំបូងដូច្នេះមានការចម្លងដំបូងបន្តមកទៀតឬក៏យ៉ាងម៉េចដែរចាបើកាលនោះយើងឃើញថាការរាលដាលនៃមេរោគអេដហ្នឹងវាឆ្លងតាមរយៈការនៅប្រទេសខ្មែរយើងគឺឆ្លងតាមរយៈការរួមភេទនៃភេទផ្ទុយគ្នាបាទមានន័យថាបុរសរួមភេទជាមួយស្ត្រីស្ត្រីរួមភេទជាមួយបុរសហ្នឹងពួកគាត់អាចឆ្លងមេរោគអេដបានបាទហើយស្ថានភាពបែបនេះគឺឆ្លងច្រើនតែចំពោះបុរសឬក៏ស្ត្រីដែលមានដៃគូរួមភេទជាមួយនឹងមនុស្សដទៃបាទមានន័យថាអាចឆ្លងហើយបន្តមកឆ្លងចូលទៅក្នុងគ្រួសារមានន័យថាបុរសជាប្តីឬក៏ស្ត្រីជាភរិយាលោកទៅមានដៃគូខាងក្រៅហើយឆ្លងបន្តមកដៃគូជាភរិយាឬក៏ជាស្វាមីនៅឯផ្ទះបាទបាទហើយបន្តមកអាចចម្លងទៅកូនបាទគឺនេះជាការស្ថានភាពនៃការរាលដាលនៅប្រទេសកម្ពុជាយើងដែលយើងឃើញនៅក្នុងទសវត្សរ៍ទី90បាទបាទហើយការរាលដាលបែបនេះគឺនៅតែអាចបន្តមានមកដល់សប្តាហ៍ថ្ងៃនេះបាទចាដូច្នេះបានសេចក្តីថានឹងមានការរាលដាលប្រភេទទី2ទៀតមិនអញ្ចឹងទេចាបាទសប្តាហ៍ថ្ងៃនេះយើងឃើញមានការរាលដាលបែបថ្មីមួយក្រៅពីការរាលដាលបែបនេះដែលយើងហៅឈ្មោះថាជារលកទី2នៃការរាលដាលបាទចាស់តើរលកទី2នៃការរាលដាលនេះគឺយើងឃើញមាន4-5ប្រជាជនចំណុចដែលលោកកំពុងតែទទួលមានថាការរាលដាលដែលឆ្លងបន្ថែមហាក់ដូចជាក្រៅពីការរួមភេទផ្ទុយគ្នាបែបនេះបាទដូចជាការរាលដាលដែលឆ្លងតាមរយៈការប្រើអ្នកដែលប្រើប្រាស់គ្រឿងញៀនបាទជាស្ថិតស្ថេរអ្នកដែលប្រើប្រាស់គ្រឿងញៀនចាក់ដោយមជុលបាទបាទគឺនៅប្រទេសកម្ពុជាយើងហាក់ដូចជាកំពុងតែមានការរាលដាលរលកមួយកើតឡើងគឺការរាលដាលទៅលើចំណោមអ្នកដែលប្រើប្រាស់គ្រឿងញៀននេះបាទហើយតែកន្លងមកយើងឃើញតែនៅប្រទេសជិតខាងឬក៏នៅប្រទេសជឿនលឿនដែលមានស្ថានភាពរាលដាលបែបនេះខ្លាំងបាទការរាលដាលមួយទៀតគឺទៅលើចំណោមបុរសដែលរួមភេទជាមួយនឹងបុរសបាទដោយសារការរួមភេទរបស់គាត់គឺមិនមែនជាការរួមភេទបែបលក្ខណៈធម្មជាតិដោយស្ត្រីនឹងបុរសបាទអញ្ចឹងការរៀបរាប់ហ្នឹងក៏កំពុងតែមានការឆ្លងខ្លាំងដែរបាទចា៎នេះខ្ញុំសូមកាត់ប្រសាសន៍លោកវិជ្ជាមន្តបន្តិចដែលលោកប្រសាសន៍លោកមានប្រសាសន៍ថាការឆ្លងតែដោយសារបុរសរួមភេទជាមួយនឹងបុរសរួមភេទដូចគ្នាចុះបើស្ត្រីដែលគាត់មានរួមភេទដូចគ្នាអត់មានបញ្ហានេះទេចា៎ជាទូទៅមានដែរប៉ុន្តែដោយសារយើងអត់សូវឃើញមានការឆ្លងរបៀបនេះដោយបុរសច្រើនជាងបាទមានន័យថាបើសិនជាគាត់ប្រើប្រាស់ឧបករណ៍ប្រដាប់ភេទដែលយកទៅប្រើប្រាស់ពីម្នាក់ទៅម្នាក់គឺมันមានដាក់ស្រោមទៅលើឧបករណ៍នោះឬក៏มันមានការធ្វើអនាម័យដែលអាចពាក់ព័ន្ធដល់ការឆ្លងឬក៏ដៃគូម្នាក់ណាឆ្លងអាហ្នឹងគឺអាចមានឆ្លងមានន័យថាការរួមភេទដូចគ្នាហ្នឹងมันសំដៅតែលើបុរសនិងបុរសទេគឺស្ត្រីនិងស្ត្រីក៏អាចឆ្លងដែរប៉ុន្តែតាមការស្រាវជ្រាវនៅលើពិភពលោកស្ថានភាពឆ្លងខ្លាំងជាងគេរវាងបុរសនិងបុរសបាទចាចាចុះមានលោកវិជ្ជាមន្តអមៃមានប្រសាសន៍ថាមាន5ចំណុចឯនោះឥឡូវយើងបាន2ហើយថាមានអ្វីទៀតទៀតជាចំណុចមួយទៀតដែលអាចចាត់ទុកជារលកថ្មីដែរនៃការរៀនដាលដែរគឺការរៀនដាលទៅលើកុមារមានន័យថាការឆ្លងបន្តពីម្ដាយឬក៏ឪពុកដែលមានផ្ទុកមេរោគអេដទៅលើកុមារបាទអានេះជាការរៀនដាលដែលគួរជាទីចាប់អារម្មណ៍ដែរបាទហើយការរៀនដាលមួយទៀតការរៀនដាលទៅក្រុមស្ត្រីដែលរកស៊ីផ្លូវភេទឬក៏ក្រុមបុរសដែលរកស៊ីផ្លូវភេទដែលលក់ខ្លួនឯជាដើមបាទគឺពួកគាត់ហាក់ដូចជានៅមានកម្រិតនៃការប្រើប្រាស់ស្រោមនឹងហាក់ដូចជានៅមានកម្រិតមិនទាន់បាន 100% មានន័យថាពួកគាត់អាច
ចាំបើនឹងខ្ញុំសរុបសេចក្តីមកវិញបើសិនជាមានករណីគេហៅថារលកទី2នៃការចម្លងរាតដាលជំងឺស៊ីដានេះហើយតើមានមធ្យោបាយអ្វីការពារសម្រាប់ទប់ស្កាត់នឹងបានដែរឬទេចា បាទរលកទី2ហ្នឹងគឺរាតដាលដឹកខ្ញុំសូមជំរាបមិញហ្នឹងថារលកទី2ហ្នឹងគឺរាតដាលទៅលើក្រុមចំណុចមួយចំនួនហ្នឹងប្រជាជនចំណុចមួយចំនួននេះឯងបាទគឺអ្នកប្រើប្រាស់គ្រឿងញៀនក្រុមស្ត្រីរកស៊ីផ្លូវភេទក្រុមបុរសរួមភេទជាមួយនឹងបុរសក្រុមកុមារដែលក្រុមទារកដែលកើតពីមាតាដែលមានផ្ទុកមេរោគអេដស៍ដែរបាទបាទគឺវិធីទប់ស្កាត់គឺត្រូវធ្វើតាមក្រុមចំណុចនីមួយៗមានន័យថាការពីមុនគឺយើងទប់ស្កាត់មេរោគអេដស៍ នៅការពីរលកទី1គឺការទប់ស្កាត់គឺដោយយើងផ្ដល់ដំបូន្មានឲ្យពួកគាត់ប្រើប្រាស់សមអនាម័យរីឯរលកទី2នេះគឺលំបាកដូចជាក្រុមគាត់ប្រើប្រាស់គ្រឿងញៀនគឺធ្វើម៉េចគឺយើងព្យាយាមឲ្យគាត់ប្រើបើសិនជាគាត់ចង់ប្រើប្រាស់គ្រឿងញៀននោះដែរគឺធ្វើម៉េចឲ្យគាត់កុំប្រើស្រាងតែមួយមានន័យថាចាក់កុំចាក់ពីម្នាក់ទៅម្នាក់បាទ បាទនេះយើងមានក្រុមអង្គការឬក៏ក្រុមសមាជិកមួយចំនួនធ្វើការចែកចាយស្រាងដល់បងប្អូនដែលលោកញៀននិងគ្រឿងញៀនមិនអាចប្រាច់បានបាទចាមធ្យោបាយដែលល្អគឺផ្ដាច់គ្រឿងញៀននោះហើយដែលអាចទប់ស្កាត់បាននោះចាបាទមធ្យោបាយដែលល្អគឺផ្ដាច់គ្រឿងញៀនប៉ុន្តែដោយសារពេលខ្លះគឺយើងមិនទាន់អាចបង្ក្រាបបានថាហាមឃាត់មិនឲ្យគាត់ប្រើប្រាស់បានមួយរយភាគរយបាទចាចាអាចចំណែកខាងក្រុមអ្នកដែលគេរួមភេទដូចគ្នានោះវិញ អនុគឺទៅតែបាទក្រុមរួមភេទដូចគ្នានឹងគឺយើងសូមឲ្យគាត់មានការប្រុងប្រយ័ត្នតិចបើសិនជាគាត់មានការរួមភេទដោយប្រើប្រាស់រួមភេទតាមទ្វីលេខមួយអីចឹងគឺសូមឲ្យគាត់ប្រើប្រាស់ស្រោមអនាម័យដូចជាករណីរួមភេទជាមួយនឹងនារីឬក៏ជាមួយនឹងភេទផ្ទុយគ្នាដែរបាទហើយករណីដែលកុមារវិញគឺយើងព្យាយាមធ្វើម៉េចជំរុញឲ្យស្ត្រីដែលមានផ្ទៃពោះហ្នឹងមកមន្ទីរពេទ្យដើម្បីទទួលនៅសេវា កម្មវិធីកាត់បន្ថយការឆ្លងពីម្ដាយទៅទីរក់បាទតែយើងអាចទៅទីកន្លែងណាដែរទៅកន្លែងមជ្ឈមណ្ឌលគ្រប់មន្ទីរពេទ្យទាំងអស់ឬក៏មានមជ្ឈមណ្ឌលជាពិសេសណាមួយដែរចា៎បាទជាទូទៅនៅក្នុងរចនាសម្ព័ន្ធប្រព័ន្ធសុខាភិបាលយើងគឺបងប្អូនដែលមានផ្ទៃពោះលោកអាចអញ្ជើញទៅមណ្ឌលសុខភាពបន្ទាប់មកមណ្ឌលសុខភាពលោកនឹងបញ្ជូនទៅមន្ទីរសម្ភពនៅតាមមន្ទីរពេទ្យបងឯងនីមួយៗហើយមន្ទីរពេទ្យសម្ភ
ចាសអរគុណច្រើនដូច្នេះនាងខ្ញុំសូមថ្លែងអំណរគុណលោកវិជ្ជាមិនដិនណាដែលបានធ្វើត្រឡប់មកកាន់នីតិសុខភាពរបស់យើងជាញឹកញាប់ដើម្បីផ្ដល់ព័ត៌មានដល់បណ្ដាជនទូទៅឲ្យបានស្គាល់ពីជំងឺស៊ីដាក៏ដូចជាជំងឺផ្សេងៗទៀតដែរចាសសូមអរគុណណាលោកវិជ្ជាមិនដិនអរគុណសូមជម្រាបលាបាទ